ជំរាបសួរបងប្អូនអរគ្នាសូមស្វាគមន៍មកកាន់វីដេអូថ្មីនៅក្នុងវីដេអូនេះខ្ញុំមកធ្វើការបង្ហាញបងប្អូនអរគ្នាអំពីការដាក់ view បងប្អូនអរគ្នាបាទដាក់ view នៅលើ post វីដេអូរបស់យើងនៅក្នុង page ណាបងប្អូនបាទឬមួយក៏ក្នុង profile ក៏បានដែរណាបងប្អូនអរគ្នាបាទអញ្ចឹងសម្រាប់បងប្អូនដែលមានបំណងចង់បានអ្នកមើលច្រើនច្រើនឬមួយក៏ហៅថា view ហ្នឹងបងប្អូនអាចធ្វើតាមវីដេអូនេះបានណាបងប្អូនអរគ្នាបាទល្អបំផុតសម្រាប់បងប្អូនជាអ្នកផ្សព្វផ្សាយបាទជាអ្នក promote ផលិតផលអីចឹងទៅណាបងប្អូនអរគ្នាបាទហើយជាពិសេសនោះបងប្អូនម្ចាស់ brand ក៏អាចធ្វើបានដែរអញ្ចឹងណាបងប្អូនអរគ្នាបាទដើម្បីឲ្យភ្ញៀវរបស់យើងមានទំនុកចិត្តទៅលើសេវាកម្មរបស់យើងឬមួយក៏លើផលិតផលរបស់យើងណាបងប្អូនអរគ្នាបាទអញ្ចឹងដូចបងប្អូនប្រហែលជាដឹងហើយខ្មែរ MM ដែលខ្ញុំបានបង្រៀនបងប្អូនច្រើនមកហើយណាបងប្អូនអរគ្នាបាទមិនតិចពីពី300វីដេអូទេណាបងប្អូនអរគ្នាបាទប្រហែលឆ្នាំនេះអញ្ចឹងបងប្អូនសម្រាប់បងប្អូនថ្មីអត់ទាន់ដឹងអញ្ចឹងណាខ្ញុំមកធ្វើការបង្ហាញបងប្អូនម្ដងទៀតណាបងប្អូនបាទតែបើសិនជាបងប្អូនចាស់ចាស់ចាស់ហើយគាត់មិនបាច់មើលវីដេអូនេះទេណាបងប្អូនបាទអាស្រ័យបងប្អូនចេះអស់ហើយអត់មានអីត្រូវថ្មីបង្ហាញបងប្អូនទៀតទេណាបងប្អូន OK បាទអញ្ចឹងខ្ញុំសូមបង្ហាញខ្លះៗអំពីការធ្វើហ្នឹងណាបងប្អូន OK បាទការធ្វើនេះគឺអត់មានទៀមទាបងប្អូនយកអីញ៉ៃញ៉ៃដាក់នៅក្នុងប្រព័ន្ធរបស់យើងទេណាបងប្អូន OK បាទគឺយកតែ link តែប៉ុណ្ណោះណាបងប្អូនបាទមានន័យថាយក link វីដេអូដែលបងប្អូនចង់ promote អឺ view ហ្នឹងបងប្អូនបាទចង់ដាក់ view ច្រើនច្រើនហ្នឹងណាបងប្អូនបាទដាក់បានក៏បានដែរបងប្អូនគ្នាអត់ជាបញ្ហាទេណាបងប្អូន OK បាទដូចខ្ញុំកំពុងតែបង្ហាញនេះបងប្អូនបាទគឺ8 10លាន view បងប្អូន OK បាទអញ្ចឹងណាបងប្អូនបាទខ្ញុំបានដាក់រួចហើយហើយខ្ញុំបានធ្វើវីដេអូបង្ហាញបងប្អូនពីមុនពីមុនមកហើយណាបងប្អូនបាទហើយអានេះហ្នឹងគឺ11លានបាទហើយអានេះគឺខ្ញុំដាក់តិចតិចទេណាបងប្អូនបាទអញ្ចឹងបងប្អូនចង់បានប៉ុន្មានក៏បានដែរ1លាន2លានបាទ10 20K 100K 200K 500K ក៏បានដែរបងប្អូនអត់ជាបញ្ហាទេណាបាទគឺបងប្អូនបញ្ជាទិញប្រហែលក៏បានដែរហើយតម្លៃវិញធូរថ្លៃមែនទែនបងប្អូន OK បាទ 100K អស់តាបើគិតទៅប្រហែលជា30 40សេនបងប្អូនគឺ 100K គឺអស់តិចមែនទែនបងប្អូនបាទហើយយើងបានអ្នកមើលនៅក្នុងវីដេអូរបស់យើងច្រើនច្រើនណាបងប្អូន OK បាទដូចខ្ញុំបង្ហាញខ្ញុំមិនមែនកាត់តបងប្អូន OK បាទខ្ញុំ refresh ឲ្យបងប្អូនមើលបើអត់ជឿបងប្អូន search ខ្មែរ MM ហើយទៅមើលខ្លួនឯងនេះនេះបាទអញ្ចឹងដើម្បីធ្វើបានបងប្អូនយើងចូលក្នុង Chrome ក៏បានចូលនៅក្នុង Google ក៏បានណាបងប្អូនគេមកអត់ជាបញ្ហាទេឲ្យតែចូលនៅក្នុង website ខ្មែរ MM បានណាបងប្អូនបាទអញ្ចឹងបងប្អូនចូលនៅក្នុង Chrome ហើយបងប្អូន search ពាក្យថាខ្មែរ MM មកបងប្អូនគេបាទឬមួយក៏ខ្មែរ MM .com ណាបងប្អូន OK បាទអញ្ចឹងបងប្អូនឃើញ website នៅខាងលើគេនឹងហើយណាបងប្អូន OK បាទអញ្ចឹងបងប្អូនអាចទៅទៅចុចលើនឹងបានហើយសម្រាប់បងប្អូនដែលអត់ទាន់ចេះចុះឈ្មោះបងប្អូនថ្មីអញ្ចឹងណាបងប្អូនបាទគាត់មើលវីដេអូរបៀបចុះឈ្មោះបានបាទអត់មានបាយទេបងប្អូនគឺបាទបើសិនជាអត់ចេះចុះឈ្មោះចូលនៅក្នុង website ហ្នឹងចុចកន្លែង sign up បាច់ដាក់ email ដាក់ username អីវាយវាយវាយគឺរួចតែម្ដងបានប្រើតែម្ដងបាទដាក់លុយចូលបានប្រើតែម្ដងដាក់លុយគឺតាមប្រព័ន្ធ KHQR យើងបងប្អូនបាទនេះគឺ file ប្រព័ន្ធតែម្ដងបាទនេះដាក់កន្លែងនេះបងប្អូន OK បាទចង់ដាក់